អរុនសួស្តីលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំនៅបន្តមេរៀនដែលស្ដីអំពីភាពជាអ្នកដើរតាមព្រះយេស៊ូវលោកអ្នកបងប្អូនមួយចំនួនប្រហែលជាអាចចាប់ដើមឆ្ងល់ថាចុងកាលបានចប់ប្រាប់គ្នាទៅវិញទៅមកថាអត់ចេះចប់ទេបាទមិនចេះចប់មិនចេះហើយទេបាទប្រធានបទនៃការដើរតាមព្រះយេស៊ូវគ្រីស្ទនេះដល់រាបណាយើងនៅមានខ្យល់ដង្ហើមចេញចូលយើងនៅតែដើរតាមព្រះអង្គអាមែនដរាបណាយើងនៅមានជីវិតយើងនៅរៀនពីរបៀបដើរតាមព្រះអង្គឲ្យកាន់តែប្រសើរឡើងជាងមុនសប្តាហ៍មុនខ្ញុំបានចែករំលែកអំពីការដែលយើងដើរតាមព្រះអង្គយើងអធិដ្ឋានដូចព្រះអង្គអធិដ្ឋានប៉ុន្តែថ្ងៃនេះខ្ញុំចែករំលែកថែមទៀតពីព្រោះការអធិដ្ឋានក៏មានចំណុចមួយផ្សេងទៀតដែលព្រះអង្គបានធ្វើដែរគឺតមហាសូមនិយាយទៅកាន់គ្នាទៅវិញទៅមកថាតមហាប្រាប់ម្នាក់ទៀតថាមិនមែនសម្រោគទំនួនទេខ្ញុំមិនចែករំលែកជាមួយលោកអ្នកបងប្អូនអរគុណពីការតមហាហើយនឹងការបណ្ដេញវិញ្ញាណអាក្រក់ពីពួកនេះគឺជាកិច្ចការដែលព្រះអង្គបានធ្វើជានេះជាកិច្ចការដែលព្រះអង្គបានធ្វើហើយព្រះអង្គបានគាត់បហារតីឲ្យយើងរស់នៅដូចព្រះអង្គហើយធ្វើលើសពីព្រះអង្គធ្វើគឺមានន័យថាឆ្នាំ2024នេះសម័យកាលនេះព្រះអង្គនៅគាត់បហារតីឲ្យសិស្សរបស់ព្រះអង្គព្រះអង្គនៅគាត់បហាតីឲ្យអ្នកដើរតាមព្រះអង្គគឺលោកអ្នកបងប្អូនដែលជាអ្នកដែលជឿលើព្រះអង្គជាអ្នកដែលបដិញ្ញាចិត្តបានទទួលពិធីជាមួយទឹកដែលសម្រេចចិត្តថាខ្ញុំនឹងមិនត្រឡប់ក្រោយខ្ញុំនឹងដើរទៅមុខខ្ញុំតាមរបៀបរបស់ព្រះអង្គព្រះអង្គគាត់បហាតីឲ្យយើងរស់នៅប្រកបដោយរាធានុភាពរបស់ព្រះអង្គដោយសារយើងជាអ្នកដែលដើរតាមព្រះអង្គដូច្នេះយើងចង់មើលជាមួយគ្នាតើកិច្ចការគេខ្លះដែលព្រះអង្គបានបង្រៀនសិស្សព្រះអង្គពីការអធិដ្ឋានតមហានៅក្នុងការព្រះគម្ពីរម៉ាថាយចំពុកទី16ខទី10រហូតដល់ខទី18បានចែងយ៉ាងដូចនេះកាលណាអ្នករាល់គ្នាតមហាគុំធ្វើមុខក្រៀមក្រំដោយពួកអ្នកមានពុតឡើយពេលដែលយើងតមហាគុំធ្វើមុខក្រៀមក្រំដោយអ្នកមានពុតលោកអ្នកបងប្អូនដែលឃើញមុខក្រៀមក្រំហ៎មុខសងោតសងាត់ខ្ញុំនិយាយមកឲ្យខ្លីថាទឹកមុខកំសត់ប៉ុន្តែសំនួរសួរថាចេះពេលដែលយើងតមយើងមិនហេវហើយតែពេលយើងហេវយើងមិនមុខសងាត់សងោតសងាត់មែនទេខ្ញុំអត់ដឹងពីលោកអ្នកបងប្អូនហ្មងទេណាប៉ុន្តែខ្ញុំខ្លួនឯងទេខ្ញុំតតមហាថាឡើយមុខក្រៀមក្រំសងោតសងាត់ខ្ញុំថែមទាំងញ័រញាក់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 ញ័រមុខសងោតសងាត់អានឹងគឺដោយសារហេវតែអញ្ញាញ័រញាក់ញ័រនោះគឺដោយសារអត់កាហ្វេបាទរៀងញ័រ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 ធ្វើអីអត់អត់ចង់ត្រូវទេបាទមិនពេលតមហាទៅពុពេញទៅដោយរាធានុភាពរបស់ព្រះជាម្ចាស់ព្រះវិញ្ញាណធ្វើការឲ្យញ័រមែនទេអត់កាហ្វេរូបកាយខ្ញុំនៅសួរថាម៉ោងម៉ាត់ផុតម៉ោងកាហ្វេផុតម៉ោងកាហ្វេផុតម៉ោងកាហ្វេបាទគេមានម៉ោងមួយជាប់អូតូបន្តិចនៅក្នុងខួរក្បាលខ្ញុំដែលដឹងថាម៉ោងនឹងម៉ោងកាហ្វេដល់ផុតម៉ោងកាហ្វេញ័រផឹក20ឆ្នាំអត់ដែលឃើញយានកន្លែងណាសោះតតមហាបានចាប់ដើមស្វែងយល់ថាអូដូចមានស្អីមួយចម្លែកបាទប៉ុន្តែទោះបីជាពេលយើងអត់អាហារយើងហេវហត់យើងអញ្ញោះតិចក៏ដោយប៉ុន្តែលក្ខណៈវាខុសពីអ្នកមានពុតព្រះអង្គឲ្យសិស្សរបស់ព្រះអង្គតមហាព្រះអង្គថានៅពេលណាអ្នករាល់គ្នាតមហាព្រះអង្គអាចបានមានព្រះបន្ទូលថាពេលណាអ្នកគិតដល់ការតមហា
បើសិនជាព្រះមាន5ទូថាពេលណាអ្នកគិតដល់ការតមហាគឺមានន័យថាការតមហាអត់សំខាន់ទេតមក៏បានតមក៏ហីប៉ុន្តែព្រះអង្គក៏បានមាន5ទូព្រះអង្គថាពេលណាពាក្យថាពេលណាគឺមានន័យថានឹងមានពេលដែលយើងត្រូវធ្វើនឹងមានពេលដែលយើងម្នាក់ជ្រើសរើសតមហាប៉ុន្តែពេលតមកុំធ្វើមុខក្រៀមក្រំដូចអ្នកមានពុតយើងតមហាដឹងតែក្រៀមក្រំបន្តិចតួចហើយប៉ុន្តែកុំឲ្យដូចអ្នកមានពុតពីព្រោះអ្នកមានពុតក្នុងព្រះគម្ពីរបង្ហាញថាចេះពួកគេបង្ហាញទឹកមុខឲ្យអ្នកដតីឃើញថាខ្លួនតមហាខ្ញុំសូមប្រាប់អ្នករាល់គ្នាឲ្យបានដឹងច្បាស់ថាអ្នកទាំងនោះបានទទួលរង្វាន់របស់គេហើយអ្នកដឹកនាំសាសនានៅសម័យនោះគេចង់តាំងខ្លួនគេជាមនុស្សវិសុទ្ធជាមនុស្សដែលល្អជាមនុស្សដែលគោរពកោតខ្លាចព្រះជាម្ចាស់គេអធិដ្ឋាននៅតាមដងផ្លូវស្រែកទួងវព្រះអង្គគក់ទ្រូងខ្លួនឯងទៅបបបបមើលទៅដូចកំសត់ណាស់ចឹងបាទលុតជង្គង់ផងអីផងបាទពេលគេតមហាវិញមកគេនៅជូគួរឲ្យកំសត់គួរឲ្យអាណិតណាស់ដើម្បីឲ្យអ្នកដតីមើលមកកាន់គេថាអូលោកគ្រូល្អណាស់មើលលោកគ្រូគាត់វេទនាណាគាត់ធ្វើគ្រូកងវិលគាត់វេទនាចឹងឃើញហ៎មកគាត់តមកនិយាយបដាអញ្ញអញ្ញបដាគួរអាណិតគាត់បាទខ្ញុំនិយាយលេងប៉ុន្តែអ្នកដឹកនាំនៅសម័យហ្នឹងគឺមានលក្ខណៈចឹងមែនអូមើលទៅអ្នកនេះជាអ្នកដែលបង្រៀនព្រះបន្ទូលព្រះជាម្ចាស់ឃើញហ៎គាត់ធ្វើតាមគំរូរបស់ព្រះជាម្ចាស់យ៉ាងគួរឲ្យអាណិតអូគាត់ជាមនុស្សល្អបងមានព្រះទូថាចេះគេទទួលរង្វាន់របស់គេហើយប្រសិនបើគេធ្វើគេបើសិនជាគេតមអាហារប៉ុន្តែគេតមអាហារដើម្បីយក credit តមអាហារដើម្បីបង្ហាញអ្នកចិត្តខាងរបស់ខ្លួនតមអាហារដើម្បីបង្ហាញទៅកាន់អ្នកដែលខ្លួនបង្រៀនបើគោលបំណងនៃការតមអាហាររបស់គាត់មានតែត្រឹមហ្នឹងបើគោលបំណងនៃការតមអាហាររបស់គាត់គឺដើម្បីឲ្យគេសរសើរព្រះមានព្រះបន្ទូលថាហ្នឹងឲ្យគេសរសើរអានឹងជារង្វាន់របស់គាត់គេសើមួយម៉ាត់បីហ្នឹងគាត់បានទទួលរង្វាន់របស់គាត់ហើយគាត់ចង់បានការសរសើរពីមនុស្សគាត់ចង់បានការសរសើរការកោតស្ញប់ស្ញែងពីអ្នកដែលរស់នៅជុំវិញគាត់ហ្នឹងឥឡូវគាត់បានទទួលហើយគាត់ធ្វើចឹងទៅគាត់បានទទួលហើយប៉ុន្តែព្រះអង្គបានប្រាប់ថារីឯអ្នករាល់គ្នាវិញកាលណាអ្នកតមហាត្រូវលាបទឹកអប់លើក្បាលហើយលុបមុខផងព្រះអង្គប្រាប់យើងថាពេលតមហាកុំធ្វើមុខមើលទៅកុំមីកុំមុះសក់មិនសិតសំទោសប៉ុន្តែភ្នែកនៅជាប់ស្អីខ្លះនៅជាប់ហ្នឹងខ្ញុំចង់និយាយពាក្យចំលើ social media បាទហើយមើលទៅដូចកំសត់មិនចៃស្លៀកពាក់ខោអាវកត្រេកកត្រាក់បាទដល់ក្បែរមានអារម្មណ៍ថាគាត់មិនធម្មតាមហាគាត់តមនឹងងូតទឹកទៀតណាអត់ផងប្រាប់ថាបើមានគូឈីបាញ់គូឈីបើមាន Chanel បាញ់ Chanel បាទបើមាន Blue បាញ់ Blue លោកអ្នកបងប្អូនថាលោកគ្រូអាទាំងអស់នឹងសាត់ថ្លៃនៅតាមចាមផ្លូវនៅតាមផ្សារគេមានលក់តែ$6 $5អានឹងក៏ក្អូបដែរអាមែនខ្លាន់វាមិនដូច original មែនតែយ៉ាងហោចណាស់ក៏នៅក្អូបមិនបាន24ម៉ោងដូចគេយ៉ាងហោចណាស់ក៏បាន1ម៉ោងដែរណាហើយយើងថាអត់មានអានឹងទៀតយ៉ាងហោចណាស់យើងប្រើ roll on ងូតទឹកឲ្យស្អាតលុបមុខឲ្យស្អាតតនុយឲ្យហំកុំឲ្យគេដឹងថាយើងតមហាទោះបីយើង hell man ពីព្រោះគោលបំណងនៃក្នុងការតមហាមិនមែនដើម្បីបង្ហាញទៅកាន់មនុស្សសូមស្ដាប់ព្រះអង្គថាចេះកុំឲ្យមនុស្សម្នាឃើញថាអ្នកតមអាហាឡើយ
គោលបំណងនៃការតមហាគឺមិនមែនដើម្បីដើរអួតប្រាប់ណាម្នាក់ថាខ្ញុំប្រឹងណាខ្ញុំសពថ្ងៃនេះខ្ញុំធ្វើតាមព្រះបន្ទូលព្រះអង្គទោះបីជាវេទនាមិនក៏ខ្ញុំធ្វើដែរឃើញទេខ្ញុំវេទនាណាអត់ទេព្រះអង្គថាកាលណាអ្នករាល់គ្នាតមហាគុំឲ្យមនុស្សម្នាឃើញថាអ្នកតមហាឡើយគឺឲ្យតែព្រះបិតារបស់អ្នកដែលគង់នៅក្នុងទីស្ងាត់កំបាំងតតឃើញប៉ុណ្ណោះពេលនោះព្រះបិតារបស់អ្នកដែលតតឃើញនៅក្នុងទីស្ងាត់កំបាំងនឹងប្រទានរង្វាន់មកអ្នកជាមិនខានដូច្នេះគោលបំណងនៃក្នុងការតមហាគឺមិនមែនសម្រាប់បង្ហាញទៅកាន់អ្នកណាទាំងអស់ប៉ុន្តែគោលបំណងក្នុងការតមហាគឺដើម្បីបង្ហាញទៅកាន់ព្រះបិតាគោលបំណងនៅក្នុងការតមហាគឺដើម្បីចូលទៅក្នុងប្រវត្តិមានរបស់ព្រះអង្គផ្ទាល់គោលបំណងនៅក្នុងការតមហាគឺដើម្បីចូលទៅសុំយោបល់ទៅសុំការប្រឹក្សាទៅសុំជជែកទៅសុំមតិពីព្រះអង្គផ្ទាល់ទៅសុំការបើកបង្ហាញការបើកសម្ដែងពីព្រះអង្គផ្ទាល់ពីព្រោះយើងអត់យល់សច្ចការមួយចំនួនរឿងមួយចំនួនកើតឡើងក្នុងជីវិតយើងអត់យល់យើងសុំជំនួយពីព្រះអង្គយើងសុំការបាក់សម្ដែងពីព្រះអង្គរឿងមួយចំនួនយើងអត់យល់ដែលកើតឡើងនៅក្នុងគ្រួសារយើងនៅក្នុងក្រុមហ៊ុនយើងនៅក្នុងប្រទេសជាតិយើងនៅក្នុងពិភពនៃអ្នកដែលដើរតាមព្រះអង្គជាមួយយើងយើងអត់យល់យើងត្រូវធ្វើម៉េចចូលទៅកាន់ព្រះអង្គចូលទៅទាំងតមហាហើយទូលអង្វរព្រះអង្គជួនកាលយើងនិយាយថាព្រះអង្គបរៀនគេឲ្យតមហាចុះព្រះអង្គដែរតមអត់ចុះព្រះអង្គបរៀនសិស្សរបស់ព្រះអង្គថាកាលណាអ្នករកអ្នកទីឋានតមហានេះត្រូវធ្វើម៉េចក៏មិនមែនបង្ហាញឲ្យគេឃើញទេប៉ុន្តែទៅទីស្ងាត់កំបាំងព្រះយេស៊ូវគ្រីស្ទក្នុងព្រះគម្ពីរបានចែងនៅក្នុងម៉ាថាយជំពូក4ខ1ចែងថាព្រះវិញ្ញាណបានបណ្ដាលនាំព្រះអង្គទៅវិលហោឋានដើម្បីឲ្យមារសាតាំងល្បួងព្រះអង្គដើម្បីឲ្យអរិយសាតាំងល្បួងព្រះអង្គក្នុងព្រះគម្ពីរបានចែងថាបន្ទាប់ពីព្រះអង្គអធិដ្ឋានតមហាបន្ទាប់ពីព្រះអង្គតមហាអស់រយៈពេល40ថ្ងៃ40យប់មកព្រះអង្គឃ្លានអរិយឃើញឱកាសនឹងល្បួងថែមទៀតល្បួងម្ដងទៀតនងព្រះគម្ពីរបានចែងថាព្រះអង្គបានឆ្លើយតបទៅកាន់អរិយសាតាំងវិញស្របតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះអង្គតល់ព្រះអង្គអធិដ្ឋានតម40ថ្ងៃ40យប់នៅវិលរហោស្ថានកន្លែងដែលអត់មានអ្នកណាចង់ទៅក្បែរជាមួយកន្លែងដែលស្ងាត់កន្លែងដែលមានតែព្រះអង្គហើយនឹងព្រះបិតាខ្ញុំយល់ឃើញថាចេះនៅក្នុងសម័យកាលពេលបច្ចុប្បន្នលោកអ្នកបងប្អូនហើយនឹងខ្ញុំរស់ក្នុងទីក្រុងដែលមមាញឹកឬក្នុងស្រុកភូមិដែលយើងនៅតែធ្វើការសំណួរសួរថាចុះយើងតរោវិលហោឋានណាដើម្បីអធិដ្ឋានដូចព្រះអង្គនោះនៅស្រុកខ្មែរយើងមានតែចូលព្រៃយើងមិនអាចចូលព្រៃទៅតមហានៅនឹងបានទេអានោះយើងហៅថាទៅដើរលេងបាទបើយើងទៅព្រៃសប្ដាហ៍ថ្ងៃនេះបាទឬទៅធ្វើអីផ្សេងប៉ុន្តែការតមហាយើងអាចតមហានៅផ្ទះរបស់យើងយើងអាចតមហានៅក្នុងលក្ខណៈនៅក្នុងក្រុមគ្រួសាររបស់យើងផ្ទាល់ខ្លួនឬជាក្រុមចុះលោកអ្នកបងប្អូនមួយចំនួនឆ្ងល់ថាចុះខ្ញុំអធិដ្ឋានតមហាក្នុងក្រុមគ្រួសារខ្ញុំចឹងមិនក្រុមគ្រួសារខ្ញុំដឹងថាខ្ញុំអធិដ្ឋានតមហ៎យ៉ោះក្នុងព្រះគម្ពីរចែងថាកុំឲ្យមនុស្សលោកដឹងហ៎ប្រពន្ធខ្ញុំមិនមនុស្សលោកលោកគ្រូប្តីខ្ញុំមិនមនុស្សលោកកូនខ្ញុំក៏មនុស្សលោកមកថាព្រះអង្គថាមិនឲ្យមនុស្សម្នាដឹងពួកគាត់ដឹងចឹងខ្ញុំមិនអធិដ្ឋានតមហាហ្នឹងខុយទេអត់ប្រយោជន៍ទេមិនមែនមានន័យចឹងទេនៅក្នុងក្រុមគ្រួសារយើងគាត់ប្រកាសជាដឹងនៅពេលយើងអធិដ្ឋានតមពីព្រោះគាត់នឹងសួរយើងត្រូវរៀបចំបាយទឹកអីខ្លះយ៉ាងម៉េចខ្លះគាត់ប្រកាសជាសួរនៅពេលដែលគាត់សួរគាត់ដឹងហើយប៉ុន្តែគោលបំណងដែលព្រះអង្គមានប្រាំទូថាកុំឲ្យគេដឹងនឹងគឺចង់មានន័យថាចេះ
កុំឲ្យមានន័យថាកុំឲ្យយើងតមហាហើយយើងដើរធ្វើអញ្ញញវេទនាណាដើម្បីថាបរហាញប្រាប់គេថាយើងនឹងគោរពកោតខ្លាចព្រះជាម្ចាស់ខ្លាំងដើរអួតគេមែនទេមិនមែនក្នុងគោលបំណងនឹងទេពិតមែននៅក្នុងក្រុមគ្រួសារយើងនឹងដឹងប៉ុន្តែយើងចេញទៅខាងក្រៅទៅកន្លែងការងារទៅកន្លែងផ្សេងផ្សេងទៀតគេមិនចាប់គេមិនសំគាល់ទេគេមិនចំណាំថាអូយើងខុសផ្លាច់ធម្មតាទេបាទបើលោកអ្នកបងប្អូនណាដែលផឹកកាហ្វេច្រើនដូចខ្ញុំគេអាចនឹងដឹងខ្លះដល់ម៉ោងមួយចំនួនដល់រឿងផ្លាច់ធម្មតាគេអាចដឹងតិចតួចប៉ុន្តែក៏មិនមែនមានន័យថាយើងធ្វើអញ្ចឹងគឺដើម្បីទៅអួតប៉ុន្តែក្នុងគោលបំណងយើងចូលទៅក្នុងប្រវត្តិមានរបស់ព្រះជាម្ចាស់ព្រះសុគ្រីស្ទព្រះអង្គតមហាព្រះអធិដ្ឋានព្រះអង្គចូលទៅក្នុងប្រវត្តិមានព្រះបិតាព្រះអង្គបានសន្យាថាចេះថានៅពេលដែលយើងអធិដ្ឋានតមចូលទៅកាន់ព្រះអង្គនឹងផ្ដល់រង្វាន់របស់ព្រះអង្គខ្ញុំចង់ឲ្យលោកអ្នកបងប្អូនមើលមនុស្សមួយចំនួនដែលគាត់បានអធិដ្ឋានតមហាចូលទៅក្នុងប្រវត្តិមានរបស់ព្រះអង្គមួយនៅក្នុងកាន់ព្រះគម្ពីរយូអែលជាករណីយូអែលជំពូកទី2ខទី12បានចែងថាចេះឥឡូវនេះចូលនាំគ្នាវិលមករកយើងដោយចិត្តដោយស្មោះអស់ពីចិត្តចូលតមហាយំសោកហើយកាន់ទុកនេះជាព្រះបន្ទូលរបស់ព្រះអម្ចាស់ព្រះអង្គមានព្រះបន្ទូលទៅកាន់ជនជាតិអ៊ីស្រាអែលកូនចៅរបស់ជនជាតិអ៊ីស្រាអែលដែលឆ្លងកាត់ទុក្ខវេទនាដែលជួបទុក្ខវេទនាដោយសារម៉ែឪដូនតារបស់ពួកគេបានបោះបង់ប្រឆាំងទាស់ជាមួយនឹងព្រះជាម្ចាស់ក្នុងព្រះគម្ពីរបានចែងថាជំនន់មុនបានបោះបង់របៀបរបស់ព្រះអង្គចោលធ្វើឲ្យជំនន់ក្រោយរស់នៅដោយពឹងអាងកម្លាំងតរខ្លួនប៉ុន្តែព្រះអង្គមានព្រះបន្ទូលសន្យាជាមួយពួកគេថាព្រះអង្គនឹងជួយសង្គ្រោះកូនចៅពួកគេនៅពេលដែលគេវិលត្រឡប់មករកព្រះអង្គវិញដូច្នេះនៅក្នុងកាន់ព្រះគម្ពីរយូអែលបានមានព្រះបន្ទូលថាចូលឲ្យគេវិលត្រឡប់មករកព្រះអង្គដោយចិត្តស្មោះត្រង់ដោយអស់ពីចិត្តដូច្នេះនៅពេលដែលយើងអធិដ្ឋានតមជាសញ្ញាដែលយើងចង់បង្ហាញទៅកាន់ព្រះអង្គថាខ្ញុំចង់ចូលមករកព្រះអង្គមិនមែនដើម្បីអួតគេទេខ្ញុំចង់ចូលមករកព្រះអង្គហើយខ្ញុំចូលមកទាំងស្មោះអស់ពីចិត្តខ្ញុំចូលមកកាន់ព្រះអង្គដោយលះបង់អ្វីដែលខ្ញុំធ្លាប់ហូបអ្វីដែលខ្ញុំធ្លាប់ចូលចិត្តខ្ញុំញែកពេលនេះជាពេលដ៏វិសុទ្ធជាពេលសក្ការៈជាពេលវេលាមួយដែលខ្ញុំចំណាយពេលជាមួយព្រះអង្គជាពេលមួយដែលខ្ញុំចង់ឮពីព្រះអង្គមិនមែនដើម្បីបង្ហាញអ្នកណាទាំងអស់ប៉ុន្តែខ្ញុំមានវិបត្តិមួយប៉ុន្តែខ្ញុំមានបញ្ហាមួយប៉ុន្តែខ្ញុំមានការយល់ឃើញម្យ៉ាងខ្ញុំចង់ស្វែងយល់របៀបរបស់ព្រះអង្គវិញដូច្នេះនៅពេលដែលយើងតមហាជាសញ្ញាប្រាប់ថាយើងវិលមករកព្រះអង្គដោយស្មោះអស់ពីចិត្តនឹងគឺជាមូលហេតុមួយដែលយើងតមហានៅក្នុងខទី15អត់មាននៅក្នុងស្លាយនេះទេចូលផ្លុំស្នែងនៅក្រុងយេរូសាឡិមនៅក្រុងស៊ីយ៉ូនចូលធ្វើពិធីតមហាដើម្បីញែកខ្លួនជាសក្ការៈហើយប្រកាសពិធីបុណ្យនេះយ៉ាងឱឡារិកខណៈពេលនេះដែលមានចែងនៅក្នុងកាន់ព្រះគម្ពីរយូអែលគឺសំដៅទៅលើសហគមន៍ជនជាតិអ៊ីស្រាអែលទាំងមូលមនុស្សមួយក្រុមដែលប្រទេសខ្លួនត្រូវបានបាក់បែកត្រូវវិលត្រឡប់មករកព្រះអង្គវិញព្រះអង្គថាបើសិនជាក្រុមមនុស្សនេះពិតជាចង់វិលមករកព្រះអង្គមែនគេនឹងមករកព្រះអង្គទាំងកាន់ទុកគេនឹងមករកព្រះអង្គទាំងលះបង់គេនឹងមករកព្រះអង្គទាំងតមហាតមហាគឺលះបង់អត់ខ្វល់ពីរឿងម្ហូបអត់ខ្វល់ពីរឿងថាហូបអីគេថ្ងៃហ្នឹងឲ្យឆ្ងាញ់ដើម្បីចូលទៅអធិដ្ឋានហូបអីគេឲ្យមានកម្លាំងដើម្បីចូលទៅអធិដ្ឋានមនុស្សនៅពេលដែលជួបបញ្ហាគ្រប់គ្រាន់ស្អីក៏ដោយក៏គេលែងចង់ហូបដែរមនុស្សដែលមានវិបត្តិខ្លាំងលុកលាក់លែងឆ្ងាញ់ស្ងោជ្រក់មន់ស្ងោជ្រក់ពគាក៏អត់មានអារម្មណ៍ហូបបានដែរយើងអត់ខ្វល់ពីរឿងស្ងោជ្រក់មន់ហើយយើងក៏អត់ខ្វល់ពីរឿងលុកលាក់យើងអត់ខ្វល់ពីរឿងសាច់ជ្រូកបីជាន់អា
អាស្អីអាស្បែកវាកោសក្បត់ក្រកក្រកក្រកយើងអត់ខ្វល់វាហ្នឹងយើងអត់ខ្វល់យើងទុកអាហ្នឹងមកឡែកពីព្រោះយើងមានរឿងសំខាន់ជាងយើងមានរឿងធំជាងយើងមានបញ្ហាធ្ងន់ជាងដែលយើងត្រូវចូលមកកាន់ព្រះអង្គហើយសុំជំនួយពីព្រះអង្គអាមែននេះគឺជាអរិយបទនៅក្នុងការចូលទៅកាន់ព្រះអង្គដោយអធិដ្ឋានតមហាហើយកុំយល់ច្រឡំឲ្យសោះកុំនឹកស្មានឲ្យសោះលោកអ្នកបងប្អូនដែលរស់នៅក្នុងសម័យឆ្នាំ2024នេះកុំយល់ច្រឡំថានេះអាចជាឱកាសព្រួយមួយបាញ់បានចាប់ពីខ្ញុំតមហាខ្ញុំចូលទៅកាន់ព្រះជាម្ចាស់ហើយស្រក់គីឡូទៀតសូមប្រាប់គ្នាទៅវិញមកថាកុំស្មានថាព្រះអង្គមិនជ្រាបពីគំនិតហ្នឹងប្រយ័ត្នព្រះអង្គមានព្រះបន្ទូលថាចេះប្រយ័ត្នព្រះអង្គមានព្រះបន្ទូលថាចេះគេបានទទួលរង្វាន់របស់គេហើយស្រក់បានប្រមាណកាឡូរីអត់បាយប្រមាណពេលមិញហ្នឹងព្រះអង្គថាឲ្យស្រក់ប្រមាណកាឡូរីនឹងចោះតែចម្លើយព្រះអង្គអត់ឆ្លើយប្រយ័ត្នកន្លែងហ្នឹងអាមែនតមហាចំណេញស្រក់កាឡូរីបានប្រមាណកាឡូរីទេហើយអាកាឡូរីហ្នឹងកុំច្រឡំរត់នឹងម៉ាស៊ីនរត់ដៃ20នាទីហត់ចង់ងាប់បាទច្រឡំហូបជើងមន់កំពងមានខ្លាញ់មកបន្តិចតែមកដុំលើសអាមុនហ្នឹង3ដងលើសអារត់ហត់ចង់ងាប់មិញហ្នឹង3ដងហើយតខំតមហាហើយមកស្រក់យកបន្តិចហើយមកព្យាយាមព្រួយមួយបាញ់បានចាពីគុំឲ្យសោះគុំគុំបើចង់សម្រក់គីឡូញែកឲ្យដាច់ថាអាហ្នឹងសម្រក់គីឡូអាមែនបើតមហាយើងនិយាយពីរឿងញែកពេលសក្ការៈចូលទៅកាន់ព្រះអង្គផ្ទាល់នឹងចាំធ្វើអាមែនពីព្រោះធម្មតាយើងធ្វើអីមួយយើងចង់បានចម្លើយពីព្រះអង្គយើងចង់បានរង្វាន់ពីព្រះអង្គនៅខ.ទី15បានចែងថាជាសហគមន៍ទាំងមូលគេបញ្ញាចិត្តថាយើងតមហាទាំងអស់គ្នារៀបចំពិធីនឹងហ្មងគឺពិធីតមហាមានន័យថាអធិដ្ឋានទាំងអស់គ្នាកុំឲ្យមានអ្នកណាខ្លះអធិដ្ឋានតមហាសាដាតមហាសាប់ឃើញមានអ្នកលក់នំសាប់ឃើញមានអ្នកលក់ម្ហូបសាប់ឃើញមានអ្នកលក់ទឹកក្លុកអញ្ចឹងនៅសម័យនោះគឺតមហាទាំងអស់គ្នាហ្មងនៅក្នុងកាន់ព្រះគម្ពីរ1កូរិនថូសជំពូកទី9ខទី27ផ្ទុយទៅវិញខ្ញុំលត់ដំរូបកាយខ្ញុំយ៉ាងតឹងតែងហើយខ្ញុំធ្វើជាម្ចាស់លើឯលោកក្រោយពេលបានផ្សាយដំណឹងល្អដល់អ្នកឯទៀតឯទៀតហើយខ្លួនខ្ញុំផ្ទាល់បែរជាត្រូវគេផាត់ចោលទៅវិញខ្ញុំលត់ដំខ្ញុំធ្វើជាម្ចាស់នៃរូបកាយរបស់ខ្ញុំផ្ទាល់ដើម្បីកុំឲ្យខ្ញុំបំរើព្រះអង្គបំរើព្រះអង្គលះបង់ធ្វើកិច្ចការខំប្រឹងប្រែងនាំគេទទួលជួលើព្រះអង្គនាំគេធ្វើកិច្ចការព្រះអង្គសារធ្វើឲ្យខ្លួនឯងខ្ញុំបែរទៅជាធ្លាក់ចុះបែរខ្លួនឯងខ្ញុំត្រូវចពប់ដួលបែរជាខ្លួនឯងខ្ញុំជ្រុលហើយគេផាត់ចោលលោកអ្នកបងប្អូនគេមិនស្អប់ប៉ុន្តែគេក៏អាចឲ្យដឹកនាំទាំងមានជីវិតដែលធ្លាក់ចុះចឹងដែរជីវិតដែលមានបញ្ហាយ៉ាងដូច្នោះដែរលោកពូលក៏ថាខ្ញុំត្រូវលុតដំរូបកាយខ្ញុំយ៉ាងតឹងតែងជាទីបំផុតលោកអ្នកបងប្អូនរបៀបនៅក្នុងការយើងលុតដំរូបកាយរបស់យើងមួយរបៀបគឺការដែលយើងតមហាការដែលយើងចេះចូលទៅកាន់ព្រះអង្គដោយអធិដ្ឋានតមផ្នែកខ្លះទៀតនៃរូបកាយរបស់យើងចក្ខុវិញ្ញាណរបស់យើងភ្នែករបស់យើងយើងត្រូវលុតដំភ្នែករបស់យើងនៅអ្វីដែលត្រូវមើលអ្វីដែលមិនត្រូវមើលយើងត្រូវលុតដំតិចរបស់យើងក៏ជាផ្នែកមួយនៃរូបកាយរបស់យើងដែរតិចក៏ជាផ្នែកមួយនៃរូបកាយរបស់យើងដែរយើងត្រូវលុតដំតិចរបស់យើងនៅស្អីដែលយើងគួរស្ដាប់ស្អីដែលយើងមិនគួរស្ដាប់យើងត្រូវលុតដំមាត់របស់យើងអណ្ដាតរបស់យើងស្អីដែលត្រូវស្ដីចេញស្អីដែលត្រូវកលាស់ចេញស្អីដែលមិនត្រូវកលាស់ចេញ
លោកពោលថាខ្ញុំលុតដំរូបកាយខ្ញុំយ៉ាងតឹងតែងលុតដំរូបកាយរបស់ខ្ញុំខ្លាចក្រែងលោពេលមួយខ្លួនខ្ញុំផ្ទាល់បែរជាត្រូវគេផាត់ចោលគាត់ចង់និយាយថាពេលដែលខ្ញុំធ្លាក់ចុះពេលដែលខ្ញុំចំពប់ដួលគេលែងត្រូវការទៀតលោកពោលគាត់មិនមែនរស់ក្នុងជីវិតមួយដែលត្រូវការឲ្យគេត្រូវការគាត់ដើម្បីឲ្យគេសរសើរគាត់គេអួតពីគាត់គាត់មិនមែនចឹងទេគាត់មិនចឹងទេប៉ុន្តែគាត់ខ្លាចបាត់បង់ឱកាសរួមដំណើរជាមួយបងប្អូនដែលគាត់ជួយបងប្អូនដែលគាត់បានផ្សាយដំណឹងល្អបងប្អូនដែលគាត់អប់រំទៅកាន់គេតែខ្លួនឯងគាត់ថ្ងៃក្រោយគាត់លែងអាចអប់រំគេបានទៀតលែងអាចជួយគេបានទៀតគាត់ខ្លាចចឹងទេគាត់មិនមែនខ្លាចបាត់បង់ធ្វើមេគេទេប៉ុន្តែបាត់បង់ឱកាសក្នុងការចូលរួមចំណែកជាផ្នែកមួយដែលជាតម្រូវការជាផ្នែកមួយក្នុងការរួមដំណើរជាមួយបងប្អូនឯទៀតដូច្នេះការទិដ្ឋានតមហាគឺយើងលុតដំរូបកាយរបស់យើងពីព្រោះជាពេលដែលយើងញែកសក្ការៈថ្វាយទៅដល់ព្រះអង្គអេសរ៉ាហើយនឹងយូអែលគាត់សັດសង់ទៅរស់នៅសម័យមុនព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទដូច្នេះការតមហាគឺកើតមុននឹងទៅទៀតការតមហាគឺជារបៀបមួយដែលព្រះជាម្ចាស់បានបង្កប់មនុស្សឲ្យចូលទៅកាន់ព្រះអង្គដូច្នេះការតមហាមិនមែនគឺជាគំនិតមិនមែនជាយោបល់មិនមែនជាប្រាជ្ញារបស់មនុស្សលោកទេការតមហាគឺជាប្រាជ្ញាដែលមកពីព្រះជាម្ចាស់ជារបៀបរបស់ព្រះជាម្ចាស់ឲ្យមនុស្សចូលទៅកាន់ព្រះអង្គដោយចិត្តស្មោះសរដោយចិត្តស្មោះត្រង់ចូលទៅកាន់ព្រះអង្គដោយអស់ពីចិត្តចូលទៅកាន់ព្រះអង្គដោយលន់តួចូលទៅកាន់ព្រះអង្គដោយបន្ទាបខ្លួនអេសរ៉ាជំពូកទី8ខ23បានចែងថាចេះហេតុនេះហើយបានជាពួកយើងតមហានិងអង្វររកព្រះនៃយើងហើយព្រះអង្គទ្រង់ព្រះសណ្ដាប់ពួកយើងលោកអេសរ៉ាថានៅពេលដែលគាត់ត្រូវការចម្លើយពីព្រះអង្គនៅពេលដែលគាត់ត្រូវការជំនួយដែលមកពីព្រះអង្គគាត់ធ្វើអីគេគាត់តមហាគាត់អង្វរទ្រង់ព្រះអង្គដូច្នេះយើងឃើញថានៅពេលដែលមនុស្សតមហាដឹងតែបោកជាមួយនឹងអធិដ្ឋានពេលខ្លះយើងអធិដ្ឋានតែអត់បោកមួយតមហាទេអត់អីទេនឹងល្អហើយចាំបាច់យើងត្រូវធ្វើប៉ុន្តែនៅពេលដែលតមហាគឺមិនអាចអត់មានអធិដ្ឋានទេឲ្យតែមានតមហាដឹងតែមានអធិដ្ឋានចូលដោយស្វ័យប្រវត្តិតមហាគឺអត់អាចគ្រាន់តែឈប់ហើយអត់ហូបដូចខ្ញុំនិយាយថាបើសិនបើយើងឈប់ហើយអត់ហូបអាហ្នឹងគឺសម្រក់ទម្ងន់សម្រក់កាឡូទេណាតែអធិដ្ឋានគឺជាពេលដែលយើងញែកសក្ការៈថ្វាយទៅដល់ព្រះអង្គជាពេលសម្រាប់ដែលយើងចំណាយពេលជាមួយព្រះដ៏ខ្ពង់ខ្ពស់បំផុតដល់យើងយកចិត្តទុកដាក់ជាទីបំផុតគាត់ថានៅពេលដែលយើងតមហាហើយអធិដ្ឋានគាត់បានឃើញប្រសិទ្ធភាពនៃការតមហាហើយអធិដ្ឋានដើម្បីអធិដ្ឋានទូលអង្វរព្រះអង្គដោយតមហានិងកាន់ទុកយើងឃើញឲ្យតែមានតមហាដឹងតែអធិដ្ឋានលោកដានីយ៉ែលគាត់ថាខ្ញុំឆ្ងល់ខ្ញុំអានក្រឹតវិន័យខ្ញុំអានកាន់ព្រះគម្ពីររបស់ព្យាការីយេរេមៀខ្ញុំអានហើយអត់យល់ព្រោះឃើញថាព្រះអង្គបានឆ្លើយថាកូនចៅអ៊ីស្រាអែលត្រូវរងទុក្ខវេទនា70ឆ្នាំឥឡូវដល់ពេលប៉ុន្តែមិនបានជាអត់គាត់អត់យល់ពេលដែលគាត់អត់យល់គាត់ចង់ស្វែងយល់ពីអត្តន័យនៃព្រះបន្ទូលសន្យារបស់ព្រះអង្គពេលលោកអ្នកបងប្អូនអានព្រះគម្ពីរហើយឃើញព្រះបន្ទូលសន្យារបស់ព្រះអង្គហើយអត់យល់លោកអ្នកបងប្អូនក៏អាចធ្វើតាមគំរូរបស់លោកដានីយ៉ែលលោកដានីយ៉ែលគាត់ចាប់ផ្ដើមអធិដ្ឋានដោយតមហាដោយគាត់អត់រាប់ថ្ងៃទេប៉ុន្តែយើងឃើញថា21ថ្ងៃព្រះអង្គបានឆ្លើយតបតាំងពីថ្ងៃដំបូងដែលគាត់អធិដ្ឋានតមហាព្រះអង្គបើកសម្ដែងពីអត្តន័យនៅអ្វីដែលគាត់ចង់យល់ក្នុងព្រះគម្ពីរ
បន្ទាប់មកទៀតគាត់បារម្ភគាត់យល់អត្តន័យហើយគាត់ចាប់ដើមបារម្ភគាត់ចាប់ដើមបារម្ភគាត់ចាប់ដើមបន្តអធិដ្ឋានថែមទៀតហើយតមហាលោកដានីយ៉ែលគាត់អធិដ្ឋានតមហា21ថ្ងៃគាត់អត់ហូបអ្វីដែលឆ្ងាញ់សាច់ដែលគាត់ចូលចិត្តគាត់អត់ញ៉ាំសាច់ក្នុង7ចែងថាស្រាដែលគាត់ចូលចិត្តគាត់អត់ផឹកស្រាគាត់អត់ពិសាស្រាប៉ុន្តែសូមបញ្ជាក់គាត់ពិសាស្រាប៉ុន្តែគាត់មិនមែនមនុស្សប្រមាថអ្នកដែលពិសាស្រាខុសពីមនុស្សប្រមាថប្រមាថនឹងស្រាផ្សេងពិសាស្រាផ្សេងណាចូលរួមកម្មវិធីគេជុលកៅគ្នាមួយអានឹងយើងហៅថាពិសាស្រាឬក៏ផឹកស្រាណាប៉ុន្តែប្រមាថស្រាផ្សេងអញ្ចឹងសម្រាប់ខ្ញុំខ្ញុំញែកឲ្យលោកអ្នកបងប្អូនឲ្យដាច់កុំឲ្យនិយាយថាគាត់ចាប់ដើមវិរិយហើយហាពីមុនខ្ញុំខំអត់ផឹកលោកដានីយ៉ែលផឹកដែរចេញទៅវិញលេងដង្កេះអត់ទេបាទផ្សេងគ្នាពីរនឹងផ្សេងគ្នាគាត់អត់ផឹកអ្វីដែលគាត់ចូលចិត្តគាត់ភូបតែបន្លែគាត់ពិសាតែទឹកផឹកតែទឹកចប់ហើយគាត់ដាក់ពេលវេលាទៅអត់គិតពីរឿងម្ហូបអាហារអត់គិតពីរឿងអីទាំងអស់គាត់គិតតែពីរឿងមួយគាត់ចង់ចូលក្នុងប្រវត្តិមានរបស់ព្រះជាម្ចាស់គាត់ចង់ស្វែងយល់នូវអ្វីដែលព្រះអង្គគាត់ប្រហារតីឲ្យគាត់ឮគាត់ចង់ឃើញចម្លើយគាត់ចង់ឃើញថាប្រជាជាតិរបស់គាត់មានសេរីភាពឡើងវិញពីព្រោះឥឡូវប្រជាជាតិរបស់គាត់ជាប់ជាឆ្លើយនៅក្នុងប្រទេសផ្សេងរួមទាំងគាត់ដែរតែគ្រាន់តែឆ្លើយសឹកអ្នកដតីជនជាតិគាត់ធ្វើទាសករគេសម្ដែងឲ្យគាត់វិញធ្វើការនៅក្នុងរាជវាំងជាឆ្លើយសឹកមែនប៉ុន្តែឆ្លើយសឹកមានកិត្តិយសមានឋានន្តរស័ក្តិមានម្ហូបអាហារឆ្ងាញ់មានតំណែងល្អតែគាត់មិនខ្វល់ពីរឿងតំណែងល្អគាត់មិនខ្វល់ពីរឿងម្ហូបរបស់គាត់ខ្វល់ពីរឿងប្រជាជាតិមនុស្សដែលព្រះបានត្រាស់ហៅបងប្អូនរួមជំនឿរបស់គាត់យ៉ាងម៉េចទៅហើយពេលដែលគាត់អានគាត់ថាចម្លើយគួរតែចេះហេតុអីបានស្ថានភាពអញ្ចឹងដូច្នេះគាត់ចាប់ដើមអធិដ្ឋានគាត់ចាប់ដើមអធិដ្ឋានទូលង្វរព្រះអង្គគាត់អធិដ្ឋានសារភាពទោសកំហុសរបស់បុព្វបុរសរបស់គាត់ដែលបានធ្វើខុសពីជំនាន់មុនទៀតក្នុងព្រះគម្ពីរបានចែងថានៅថ្ងៃទី21នៃការអធិដ្ឋានតមហារបស់គាត់គាត់ចាប់ដើមឃើញមានបុរសម្នាក់ស្លៀកពាក់សគាត់ឃើញបុរសម្នាក់នោះក៏វាត់ខ្សែក្រវ៉ាត់ដែលធ្វើពីមាសគ្រាន់តែជើងអលងដូចលហិនសំលេងបំពងដូចមានគេច្រើននិយាយគ្នាខ្ញុំគិតថានៅសម័យនោះបើសិនអត់មានឧបលរបើសិនមានឧបលរគាត់នឹងនិយាយថាសំលេងលោកលាន់ឮដូចឧបលរឧបលរអាធុងបាសបាទគាត់ក្រាបដល់ដីគាត់ចាប់ដើមសន្ទនាជាមួយនឹងបុរសនោះបុរសនោះគឺជាទេវតារបស់ព្រះជាម្ចាស់បុរសនោះឆ្លើយថាចេះលោកដានីយ៉ែលអើយព្រះអង្គម្ចាស់គាត់ប្រហាតីនឹងលោកខ្លាំងណាស់ព្រះអង្គបានឆ្លើយតបជាមួយលោកតាំងពីថ្ងៃដំបូងមកម្លេះប៉ុន្តែមេត្រួតត្រានៅក្នុងកោខបកពីខ្លះបកប្រែថាអ្នកថែរក្សាចក្រភពពែអ្នកថែរក្សានេះគឺមិនមែនជាប្រភេទអ្នកថែរក្សាផ្លូវល្អទេក្នុងព្រះគម្ពីរចែងថាជាមេវិញ្ញាណអាក្រក់ដែលគ្រប់គ្រងនៅលើស្រុកពែអាណាចក្រពែឬក៏គេហៅថានគរផស៊ីក៏បានដែរពាក្យហ្នឹងតែមួយទេគ្រាន់តែរបៀបអាននៃការបញ្ចេញសម្លេងខុសគ្នាប៉ុន្តែគោលបំណងសំខាន់គឺចេះមានវិមេវិញ្ញាណអាក្រក់ដែលគ្រប់គ្រងនៅលើអាណាចក្រពែហើយនិងអាណាចក្រក្រិចដែលនៅក្បែរគ្នាមេត្រួតត្រាដ៏ងងឹតឬក៏មេត្រួតត្រាដ៏អាក្រក់មួយនេះសំដៅទៅលើវិញ្ញាណអាក្រក់ពេលដែលលោកដានីយ៉ែលចាប់ផ្ដើមអធិដ្ឋានតមចូលទៅកាន់ព្រះជាម្ចាស់ដោយយកចិត្តទុកដាក់
វិញ្ញាណអាក្រក់នេះអត់ចង់ឲ្យជនជាតិអ៊ីស្រាអែលមានសេរីភាពវិញ្ញាណអាក្រក់មួយនេះអត់ចង់ឲ្យអ្នកគោរពកោតខ្លាចព្រះជាម្ចាស់អ្នកដែលដើរតាមព្រះអង្គម្ចាស់ជាព្រះជាម្ចាស់របស់ពួកគេមានសេរីភាពដូច្នេះមេវិញ្ញាណអាក្រក់មួយនេះបានទៅច្បាំងតតតល់ជាមួយនឹងទេវតាដែលនាំចម្លើយប៉ុន្តែលោកដានីយ៉ែលនៅតែបន្តអធិដ្ឋានព្រះអង្គបានស្ដាប់ឮព្រះអង្គបានឲ្យគេដឹកអីវ៉ាន់យកទៅឲ្យហើយប៉ុន្តែ20ជាងថ្ងៃហើយឃើញគេនៅតែទូរស័ព្ទមករកព្រះអង្គទៀតថាអង្ការបានដឹកអីវ៉ាន់មកដល់ព្រះអង្គបញ្ជូនឲ្យម្នាក់ទៀតទៅតាមមើលសំទោសខ្ញុំប្រើភាសាមួយរៀងឲ្យលោកអ្នកលោកអ្នកបងប្អូនមួយចំនួនងាយយល់ជាពិសេសអ្នកចូលចិត្តទិញអីវ៉ាន់អនឡាញបាទបងប្អូនស្រីមួយចំនួនបាទគោះប្តីតិចតែបាទព្រះអង្គឲ្យមហាទេវតារបស់ព្រះអង្គមួយទៀតគឺមីកាអែលមហាទេវតាបើយើងនិយាយពីក្រសួងវិញក្រសួងការពារជាតិគាត់នេះមហាទេវតាគ្រប់គ្រងក្រសួងការពារឋានសួគ៌មិនមែនក្រសួងការពារជាតិទេនៅព្រះអង្គចែងថាជាមហាទេវតាខាងផ្នែកចម្បាំងឲ្យតែកន្លែងណាមានចម្បាំងយើងឃើញទេវតារបស់គាត់ឬមុខរបស់គាត់ទៅកន្លែងហ្នឹងហើយហើយមួយណាមកក៏បានដែរមិនបាច់ចាំបាច់មកតង្កងពលទេសត្វតកំពូលអ្នកចម្បាំងនងព្រះគម្ពីរបានចែងថាមីកាអែលមកដល់ហើយមីកាអែលបានច្បាំងជួយទេវតាដែលនាំសារមកដើម្បីមកប្រាប់លោកដានីយ៉ែលមហាទេវតារបស់ព្រះពីរអង្គមកជួបលោកដានីយ៉ែលនៅពេលដែលមនុស្សម្នាក់ទូលអង្វរទៅកាន់ព្រះជាម្ចាស់ដោយស្មោះអស់ពីចិត្តស្មោះអស់ពីចិត្តអត់គិតពីរឿងម្ហូបអាហារអត់គិតពីរឿងអីទាំងអស់អត់គិតពីរឿងរបស់ឆ្ងាញ់គិតតែពីរឿងមួយឯងខ្ញុំចង់បានចម្លើយនឹងខ្ញុំអត់យល់រឿងហេតុការណ៍ហ្នឹងវាកើតឡើងវាអត់សមស្របមួយព្រះទូលព្រះអង្គមិនបានវានៅតែកើតឡើងចឹងទៀតតរស្ដេចក៏មិនដឹងសួរយ៉ាងម៉េចដែរតរមនុស្សក៏មិនដឹងពីណាគេឆ្លើយដែរប៉ុន្តែព្រះជាម្ចាស់អាចឆ្លើយបានលោកមីកាអែលមកជួបលោកមីកាអែលបានប្រាប់និយាយគ្នាបានមួយផ្លែតគាត់ប្រាប់ថាអូឥឡូវមេចក្រភពក្រិចមកមួយទៀតហើយវិញ្ញាណអាក្រក់មកមួយទៀតហើយចាំផ្លែតខ្ញុំទៅច្បាំងផ្លែតចូលមកប្រាប់មកផ្លែតឲ្យឡើងទៅវាយម្ដងទៀតលោកអ្នកបងប្អូននៅពេលដែលយើងអធិដ្ឋានតមហាមានអំណាចខាងឯវិញ្ញាណកាត់ឡើងមានបន្ទុះខាងឯវិញ្ញាណកាត់ឡើងនេះសបញ្ជាក់ប្រាប់យ៉ាងច្បាស់ថានៅពេលដែលលោកអ្នកបងប្អូនហើយនឹងខ្ញុំនៅក្នុងសម័យនេះតមហាហើយអធិដ្ឋានមានអ្វីមួយយ៉ាងផ្លាស់ប្រែភពខាងឯវិញ្ញាណផ្ទាល់ខ្ញុំបង្ហាញឲ្យលោកអ្នកបងប្អូនឃើញនៅក្នុងម៉ាថាយចំពុក10ខទី1បានចែងថាព្រះយេស៊ូវបានហៅពួកសិស្សទាំង12រូបមកព្រះអង្គប្រទានឲ្យគេមានអំណាចលើវិញ្ញាណអាក្រក់ព្រមទាំងអំណាចប្រោះអ្នកជំងឺគ្រប់យ៉ាងនិងអ្នកពិការគ្រប់ប្រភេទឲ្យជាផងដូច្នេះលោកអ្នកបងប្អូនហើយនិងខ្ញុំមានអំណាចដែលមកពីព្រះអង្គនៅពេលដែលលោកអ្នកបងប្អូនហើយខ្ញុំអធិដ្ឋានតមនៅពេលដែលលោកអ្នកបងប្អូនហើយនិងខ្ញុំធ្វើកិច្ចការរបស់ព្រះអង្គរួមជាមួយព្រះអង្គលោកអ្នកបងប្អូនហើយខ្ញុំមានអំណាចដែលមកពីព្រះអង្គនៅក្នុងលូកាជំពូកទី10ខទី19បានចែងថាខ្ញុំសូមប្រាប់អ្នករកខ្ញុំបានឲ្យអ្នករកគ្នាមានអំណាចជាន់លើពោះនិងខ្សែដំរីព្រមទាំងបង្ក្រាបរឹតអំណាចគ្រប់យ៉ាងរបស់មារសត្រូវគ្មានអ្វីធ្វើទុកអ្នករកគ្នាឡើយបើព្រះអង្គប្រាប់ថាយើងមានមារសត្រូវបើព្រះអង្គប្រាប់ថាយើងមានអរិយសាតាំងជាខ្មាំងសត្រូវមានន័យថាយើងមានសត្រូវចង់លោកអ្នកបងប្អូនជឿឬមិនជឿព្រះគម្ពីរជាព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅតែជាសេចក្តីពិតអាមែនប៉ុន្តែនៅពេលដែលវាធ្វើទុកបុកម្នេញយើងត្រូវធ្វើម៉េចយើងត្រូវឆ្លើយតប
លោកអ្នកបងប្អូនមួយចំនួនហាក់ដូចជាតតឹកឲ្យគេយូរហើយគុំនៅអង្គុយនៅពេលដែលបងប្អូនប្រធានក្រុមកោសិកាទៅម៉ាសាជើងចាប់ដើមដាក់ទឹកចាប់ដើមបក់ផ្លិតឲ្យលោកអ្នកបងប្អូនគុំតតឹកឲ្យគេទៀតយល់ໄວខ្ញុំនិយាយហ៎យើងរងទុកប៉ុណ្ណឹងគ្រប់គ្រាន់ហើយយើងត្រូវដឹងថាយើងឡើងទៅវិញយើងថាម្ដាយឲ្យស្រឡប់ហ្មងយើងអាញឹមដាក់ខ្មាំងសត្រូវរបស់យើងបើប្រធានក្រុមកោសិកាលោកអ្នកបងប្អូនប្រាប់ថាឈប់តតឹកឲ្យគេទៀតយើងត្រូវប្រាប់ប្រធានក្រុមកោសិកាមើលឃើញអញ្ចឹងមែនទេបងអឺតតឹកឲ្យគេយូរពេកហើយលោកអ្នកបងប្អូនពេលខ្លះព្រះវិញ្ញាណដ៏សុទ្ធក៏បាទ័យរំលឹកលោកអ្នកបងប្អូនអស់គ្នាថាយើងតតឹកឲ្យគេយូរពេកហើយយើងតតឹកឲ្យវិញ្ញាណអាក្រក់យូរពេកហើយយើងមានអំណាចយើងមានរាធានភាពមកពីព្រះអង្គសត្រូវរបស់យើងយើងមើលអត់ឃើញនឹងភ្នែកទេនៅក្នុងយ៉ូហាននៅក្នុងអេពីសូតចំពុះ6ខ12បានចែងថាចេះត្បិតយើងមិនមែនតយុទ្ធនឹងមនុស្សទេគឺតយុទ្ធទល់នឹងវត្ថុស័ក្តិសិទ្ធទល់នឹងអ្វីៗដែលមានអំណាចទល់មេត្រួតត្រាក្នុងលោកីដ៏ងងឹតនេះហើយតយុទ្ធនឹងឥទ្ធិពលអរូបដ៏អាក្រក់ទាំងឡាយដែលនៅស្ថានលើផងឋានលើនេះគឺសំដៅលើឋានដ៏ខ្ពស់ឬក៏ទីដ៏ខ្ពស់ឬក៏កន្លែងដែលខ្ពស់យើងឃើញមានសង្គ្រាមខាងវិញ្ញាណភាកច្រើនកាត់ឡើងនៅពេលដែលទេវតារបស់ព្រះពីនគរឋានសួគ៌នាំចម្លើយមកផែនដីប៉ុន្តែអត់ទាន់ដល់ផែនដីទេវិញ្ញាណអាក្រក់ដែលគ្រប់គ្រងនៅព្រះពីចៃថាមេដែលគ្រប់គ្រងដែលអរូបអរូបមានន័យថាអត់មានរូបអអគឺមានន័យថាអត់រូបមានន័យថាជារៀងដែលយើងមើលឃើញអរូបមានន័យថាចេះមានរៀងតែយើងមើលមិនឃើញសត្រូវរបស់យើងមានរៀងមានអំណាចមានអត្តពលនៅព្រះពីចៃថាមានអត្តពលមានអំណាចដ៏អាក្រក់មានរូបរាងមែនតែយើងមើលអត់ឃើញយើងអត់ឃើញក៏នឹកស្មានថាអត់មានគ្រាន់តែយើងមើលអត់ឃើញមិនមែនមានន័យថាអត់មានទេនៅក្នុងបន្ទប់នេះខ្ញុំប្រាប់លោកអ្នកបងប្អូនថាមាន Wi-Fi មានរលក Wi-Fi មានគ្រាន់តែយើងមើលមិនឃើញមានរលកសញ្ញាដែលខ្ញុំអាចប្រើមៃក្រូហ្វូននេះទៅកាន់ទូបញ្ជាសំឡេងនៅទីនោះមានគ្រាន់តែយើងមើលអត់ឃើញព្រះអង្គណែនាំយើងថាលោកអ្នកបងប្អូនហើយអ្នកខ្ញុំមានសត្រូវខាងឯវិញ្ញាណមិនមែនសត្រូវខាងសាច់ឈាមការតយុទ្ធរបស់យើងការអធិដ្ឋានរបស់យើងការតមហារបស់យើងការយើងចូលទៅរកព្រះអង្គសុំជំនួយដែលមកពីព្រះអង្គគឺដើម្បីតយុទ្ធខាងឯវិញ្ញាណហើយព្រះអង្គជាអ្នកដែលឆ្លើយតបហើយពេលដែលព្រះអង្គឆ្លើយតបខាងវិញ្ញាណខាងសាច់ឈាមនឹងផ្លាស់ប្រែពេលដែលព្រះអង្គឆ្លើយតបខាងឯវិញ្ញាណខាងផ្នែកដែលអរូបចម្លើយយើងនឹងឃើញនៅក្នុងផ្នែកដែលមានរូបឬយើងហៅថារូបបីយើងអាចមើលឃើញចម្លើយយើងអាចមើលឃើញនៅពេលក្រោយយ៉ាកុបចំពុក4ខទី6បានចែងថាចេះយើងត្រូវធ្វើម៉េចដើម្បីតយុទ្ធដូច្នេះបងប្អូនគោរពចោះចូលព្រះជាម្ចាស់ហើយប្រឆាំងនឹងមារនោះវាមុខជារត់ចេញឆ្ងាយពីបងប្អូនជាមិនខានលោកដានីយ៉ែលគាត់ចូលទៅកាន់ព្រះជាម្ចាស់ដោយបន្ទាបខ្លួនលោកអេសរ៉ាគាត់ចូលទៅកាន់ព្រះអង្គដោយបន្ទាបខ្លួនលោកយូអែលគាត់ចូលទៅកាន់ព្រះអង្គទាំងបន្ទាបខ្លួនសម័យមុនព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសម័យព្រះយេស៊ូវគ្រីស្ទព្រះអង្គអធិដ្ឋានតមចូលទៅកាន់ព្រះបិតាព្រះអង្គបង្រៀនសិស្សរបស់ព្រះអង្គឲ្យអធិដ្ឋានតមសិស្សរបស់ព្រះអង្គបានបង្រៀនសិស្សរបស់ព្រះអង្គដល់តែផ្សេងទៀតឲ្យអធិដ្ឋានតម
បើពួកគាត់ទាំងអស់គ្នាសុទ្ធសឹងតែមានបទពិសោធន៍អធិដ្ឋានតមចោះទម្រាំលោកអ្នកបងប្អូនហើយនឹងខ្ញុំនេះសបញ្ជាក់ប្រាប់ថាមនុស្សរស់នៅគ្រប់ជំនាន់គ្រប់សម័យកាលទាំងអស់នឹងមានពេលមួយនៅក្នុងជីវិតតខ្លួនរបស់យើងនឹងមានពេលមួយនៅក្នុងក្រុមគ្រួសាររបស់យើងនឹងមានពេលមួយនៅក្នុងក្រុមជំនុំរបស់យើងដែលជាសហគមន៍នៃអ្នកជឿនឹងមានពេលមួយនៅក្នុងសហគមន៍នៃអ្នកជឿក្នុងតំបន់ហើយសហគមន៍នៃអ្នកជឿព្រះអង្គមានន័យថាជាក្រុមអ្នកដែលជឿព្រះអង្គសកលជុំវិញពិភពលោកទាំងអស់នឹងមានពេលដែលយើងនឹងអធិដ្ឋានរួមនឹងមានពេលយើងអធិដ្ឋានតខ្លួននឹងមានពេលយើងត្រូវការអធិដ្ឋាននៅក្នុងក្រុមគ្រួសាររបស់យើងសំនួរសួរថាចេះខ្ញុំធ្វើពេលណាមានតែលោកអ្នកបងប្អូនទេដែលដឹងមានលោកអ្នកបងប្អូនទេដែលដឹងថាពេលណាខ្ញុំត្រូវលុតដំរូបកាយរបស់ខ្ញុំរូបកាយរបស់ខ្ញុំកំពុងតែព្យាយាមធ្វើអ្វីមួយយ៉ាងដែលខ្ញុំត្រូវលុតដំមានតែលោកអ្នកបងប្អូនទេដែលដឹងបើលោកអ្នកបងប្អូនដឹងលោកអ្នកបងប្អូនមានទូនាទីញែកពេលជាសក្ការៈចូលទៅកាន់ព្រះបិតានៅទីស្ងាត់កំបាំងអាមែនហើយពេលដែលព្រះអង្គទតឃើញយើងចូលក្នុងទីស្ងាត់កំបាំងដោយស្មោះអស់ពីដួងចិត្តមិនមែនដើម្បីទៅសម្រក់កឡោទៅកាន់ព្រះអង្គប៉ុន្តែយើងត្រូវការជំនួយពីព្រះអង្គប៉ុន្តែយើងត្រូវការការបើកសម្ដែងពីព្រះអង្គនោះព្រះអង្គនឹងប្រទាននឹងវ័ននោះព្រះអង្គទ្រង់ព្រះនឹងសំដាប់ជាមិនខានអាមែននេះជាព្រះបន្ទូលរបស់ព្រះជាម្ចាស់មិនមែនជាពាក្យរបស់ខ្ញុំជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៅកាន់អស់អ្នកដែលដើរតាមព្រះជាម្ចាស់លោកអ្នកបងប្អូននឹងដឹងថាពេលណាលោកអ្នកបងប្អូនត្រូវអធិដ្ឋានតមជាបុគ្គលរៀងខ្លួនលោកអ្នកបងប្អូននឹងដឹងថាពេលណាលោកអ្នកបងប្អូនត្រូវបបួលក្រុមគ្រួសារអធិដ្ឋានតមលោកអ្នកបងប្អូននឹងដឹងពេលណាដែលលោកអ្នកបងប្អូនអាចនឹងសុំមិត្តភ័ក្តិឲ្យជួយអធិដ្ឋានតមរួមជាមួយបងប្អូនលោកអ្នកបងប្អូននឹងអាចឮពេលមួយចំនួនក្រុមជំនុំនឹងបបួលលោកអ្នកបងប្អូនអធិដ្ឋានតមទាំងអស់គ្នាអាមែនការអធិដ្ឋានតមមិនមែនគឺជាសកម្មភាពដែលយើងធ្វើដើម្បីប្រពៃដើម្បីឲ្យគេឃើញអត់ទេការអធិដ្ឋានតមយោងតាមស្ថានភាពរបស់យើងម្នាក់ម្នាក់ដែលយើងម្នាក់ម្នាក់ដឹងថាពេលនេះជាពេលដែលខ្ញុំត្រូវចូលទៅកាន់ព្រះអង្គសូមលោកអ្នកបងប្អូនបានក្រោកឈរឡើងហើយលោកអ្នកបងប្អូនចាំនៅក្នុងការដែលយើងអធិដ្ឋានតមហាជាពេលវេលាដ៏សំខាន់បំផុតដែលយើងបង្ហាញទៅកាន់ព្រះជាម្ចាស់ជាពេលមួយដែលជួនកាលរឿងមួយចំនួនយើងអធិដ្ឋានហើយអត់បានចម្លើយយើងអធិដ្ឋានសុំព្រះអង្គតែអត់បានចម្លើយដូច្នេះយើងពិតជាចង់ចូលទៅកាន់ព្រះអង្គមានជំងឺខ្លះយើងអធិដ្ឋានហើយនៅអត់បានចម្លើយនៅអត់ជាយើងពិតជាចង់ចូលទៅកាន់ព្រះអង្គមានវិញ្ញាណអាក្រក់ខ្លះដែលយើងត្រូវការបណ្ដេញពួកវិញ្ញាណអាក្រក់បកករឿងរឿងមួយចំនួនកើតឡើងក្នុងជីវិតលោកអ្នកនៅក្នុងក្រុមគ្រួសារលោកអ្នកនៅក្នុងក្រុមជំនុំរបស់យើងនៅក្នុងប្រទេសជាតិរបស់យើងកើតឡើងដោយសារវិញ្ញាណអាក្រក់ជាអ្នកបកករដូច្នេះលោកអ្នកបងប្អូនហើយនឹងខ្ញុំមានទូនាទីអធិដ្ឋាននៅព្រះពីចៃថាចេះមានពេលមួយដែលព្រះអង្គបានបញ្ជូនពួកសិស្សរបស់ព្រះអង្គប្រទានអំណាចឲ្យគេទៅបណ្ដេញវិញ្ញាណអាក្រក់ប្រោនអ្នកជំងឺបានជាសះស្បើយបណ្ដេញវាឲ្យចេញឲ្យវិញ្ញាណអាក្រក់នោះចេញចេញទៅក្នុងព្រះនាមព្រះយេស៊ូវអានោះអត់ចេញម្នាក់មកចេញក្នុងព្រះនាមព្រះយេស៊ូវវាអត់ចេញបណ្ដេញវាមិនក៏វាអត់ចេញពួកសិស្សទ្រាំមិនបានហើយមិនចេញអញចេញសះបងប្អូនចេញប្រយទុកវិញ្ញាណអាក្រក់នៅនឹងទៅហើយអ្នកដែលរងទុកជាមួយវិញ្ញាណអាក្រក់គ្នានៅវេទនាយ៉ាងទៀតទៅសិស្សរបស់ព្រះអង្គចេញបាត់ហើយបើដេញវាមិនចេញប៉ុន្តែសិស្សរបស់ព្រះអង្គឆ្ងល់ឆ្ងល់ឆ្ងល់ថាចេះមិនបានដេញចេញ
លោកអ្នកបងប្អូនបើយើងដេញវិញ្ញាណអាក្រក់ចេញពីជីវិតគេហើយគេមិនចេញហើយយើងចេញយើងនៅតែអត់មានអីហ្នឹងអ្នកវេទនានៅតែនងដែលតាយល់ໄວខ្ញុំនិយាយហ៎ចោះខ្ញុំសួរវិញបើសិនជាអ្នកនងជាយើងមានគេមកជួយអធិដ្ឋានឲ្យប៉ុន្តែអត់ចេញដល់ពេលក្រោយមកគេចេញបាត់វិញ្ញាណហ្នឹងនៅមួយយើងអត់ដែលយើងគិតមិនវិញអានោះយើងភ័យយើងវេទនាចុះបើសិនជាអ្នកនងជាបងប្អូនយើងយើងអធិដ្ឋានឲ្យគាត់បណ្ដេញវិញអាក្រក់ចេញពីគាត់តែវាមិនចេញតែយើងអាចចេញបានទៀតទេបើអ្នកដតីយើងចេញស្រួលតែបងប្អូនយើងឬក៏យើងយើងនឹងពិបាកសិស្សរបស់ព្រះអង្គឆ្ងល់ហើយខ្ញុំជឿតែសិស្សរបស់ព្រះអង្គចង់ត្រឡប់ទៅវិញកាពីបានចែងហ៎ប៉ុន្តែខ្ញុំជឿជាក់ថាសិស្សរបស់ព្រះអង្គប្រកាសជាធ្វើអីមួយយ៉ាងគេរត់មកសួរព្រះអង្គសួរថាព្រះអង្គមិនបានដេញមិនចេញទ្រង់មានព្រះបន្ទូលថានៅក្នុងម៉ាកុសចំពុក9ខ29ទ្រង់មានព្រះបន្ទូលថាដែលនឹងដេញអរិយបែបយ៉ាងនេះបាននោះគឺដោយសារតែអធិដ្ឋានហើយនឹងតមទេព្រះអង្គថាចង់ដេញអរិយប្រភេទនេះបែបនេះអធិដ្ឋានដេញអរិយយ៉ាងនេះត្រូវតែអធិដ្ឋានហើយតមមហាមានការតយុទ្ធខាងឯវិញ្ញាណដេញមួយម៉ាត់ប្រហែលជាមិនចេញទេលោកអ្នកបងប្អូនប៉ុន្តែប្រសិនបើលោកអ្នកបងប្អូនអធិដ្ឋានតមហាហើយមិនចេញអញក៏អត់ចេញដែរអាកូនហើយមិនទៅណាអញក៏អត់ទៅណាដែរអញដេញហើយចេញអញអធិដ្ឋានតមអញចូលទៅកាន់ព្រះជាម្ចាស់របស់អញសូមទោសខ្ញុំប្រាប់ពាក្យអញចាស់ព្រោះខ្ញុំអត់ចង់ប្រើពាក្យថាខ្ញុំនឹងអធិដ្ឋានដេញឯងបើឯងមិនចេញវាសភាពពេកពីព្រោះអរិយសាតាំងមិនដែលសភាពជាមួយយើងហើយក៏មិនដែលសភាពមួយលោកអ្នកបងប្អូនហើយក៏មិនដែលសភាពមួយអ្នកណាទេយើងដាច់សាច់មួយគ្នាហ្មងព្រោះវាមកលួចមកបំផ្លាញហើយសម្លាប់យើងមិនដែលសភាពជាមួយនឹងអ្នកដែលមកសម្លាប់យើងទេយើងប្រើឲ្យអស់ពីកម្លាំងកាយចិត្តរបស់យើងដើម្បីតយុទ្ធទៅវិញហើយរបៀបដែលលោកអ្នកបងប្អូនតយុទ្ធចោះចូលជាមួយព្រះអង្គអធិដ្ឋានតាមរយៈការអធិដ្ឋានហើយតមអាមែនហើយពេលដែលយើងធ្វើយ៉ាងដូច្នេះវានឹងរត់ចេញឆ្ងាយពីយើងជាមិនខានលោកអ្នកបងប្អូនដរាបណាយើងនៅមានជីវិតលោកអ្នកបងប្អូននឹងមានពេលវេលាមួយដែលលោកអ្នកបងប្អូនខ្លួនឯងនឹងដឹងយ៉ាងច្បាស់ថាដល់ពេលដែលខ្ញុំត្រូវអធិដ្ឋានតមលោកអ្នកបងប្អូនខ្លះស្ដាប់មេរៀននេះហើយនិយាយថាលោកគ្រូតាមពិតមិនមានពេលមួយទេតាមពិតថ្ងៃហ្នឹងបងខ្ញុំត្រូវអធិដ្ឋានតមបើព្រះវិញ្ញាណបណ្ដាលលោកអ្នកបងប្អូនអធិដ្ឋានតមអធិដ្ឋានតមខ្ញុំនឹងអធិដ្ឋានជូនលោកអ្នកបងប្អូនតិចទៀតប៉ុន្តែខ្ញុំសូមគោរពអញ្ជើញក្រុមអភិបាលគ្រូគង្វាលអ្នកដឹកនាំលោកគ្រូអ្នកគ្រូដែលត្រូវមានទូនីតិអធិដ្ឋាននៅថ្ងៃនេះឡើងមកខាងមុខនៅថ្ងៃនេះខ្ញុំចង់អញ្ជើញលោកអ្នកបងប្អូនណាដែលត្រូវការការអធិដ្ឋានលោកអ្នកបងប្អូនមួយចំនួនណាដែលប្រហែលជានិយាយថាលោកគ្រូតាមពិតខ្ញុំត្រូវអធិដ្ឋានតមព្រោះខ្ញុំជួបរឿងមួយចំនួនលោកអ្នកបងប្អូនអាចអញ្ជើញឡើងមកខាងមុខបានលោកអ្នកបងប្អូនដែលកំពុងតែមានជំងឺលោកអ្នកបងប្អូនកំពុងតែមានវិបត្តិទំនាក់ទំនងក្នុងក្រុមគ្រួសារលោកអ្នកបងប្អូនកំពុងតែមានវិបត្តិសេដ្ឋកិច្ចលោកអ្នកបងប្អូនកំពុងតែជួបបញ្ហាផ្សេងផ្សេងអាចជួយឡើងមកខាងមុខដើម្បីអធិដ្ឋានលោកអ្នកបងប្អូនមួយចំនួនទៀតបែរជានិយាយថាខ្ញុំចង់ជឿលើព្រះអង្គខ្ញុំចង់យាងព្រះអង្គធ្វើជាព្រះសង្គ្រោះប៉ុន្តែមិនដឹងថាអធិដ្ឋានវាមិនសូមជួយឡើងមកខាងមុខដែរយើងមានលោកគ្រូអ្នកគ្រូដែលនៅទីនេះលោកគ្រូអ្នកគ្រូជាមនុស្សដែលចេះអធិដ្ឋានមានអំណោយទានក្នុងការអធិដ្ឋានគាត់ចេះដឹកនាំយើងដើម្បីនឹងអធិដ្ឋានហើយយើងតយុទ្ធជាមួយគ្នាអាមែនលោកអ្នកបងប្អូនដែលអត្រូវការការអធិដ្ឋាននេះខ្ញុំសូមឲ្យលោកអ្នកបងប្អូននៅឈរផ្លែតហើយអធិដ្ឋានសម្រាប់បងប្អូនរបស់យើងនៅទីនេះហើយលោកអ្នកបងប្អូនណាត្រូវការការអធិដ្ឋានសូមបន្តមកលោកអ្នកបងប្អូនដែលអត្រូវការការអធិដ្ឋាននេះសូមដាក់ដៃអធិដ្ឋានសម្រាប់បងប្អូនរបស់យើងឥឡូវនេះហើយរួមចិត្តអធិដ្ឋានជាមួយខ្ញុំខ្ញុំនឹងអធិដ្ឋានសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាអូ ហាឡេលូយ៉ា
ហាឡេលូយ៉ា បិតានៃទូបង្គំព្រះម្ចាស់ ព្រះអង្គគឺជាព្រះបិតារបស់កូនទាំងអស់គ្នាព្រះម្ចាស់ហើយ ព្រះអង្គគឺជាព្រះបិតាដែលមានព្រះហឫទ័យមេត្តាករុណាព្រះម្ចាស់ នៅពេលដែលកូនរាល់គ្នាចូលទៅកាន់ព្រះអង្គ ព្រះអង្គទ្រង់ព្រះសន្តាប់ពាក្យរបស់កូនទាំងអស់គ្នា បិតានៃទូបង្គំហើយសូមព្រះម្ចាស់ជាព្រះបានជួយបងប្អូនរបស់កូនម្នាក់ម្នាក់ ឲ្យចេះញែកពេលជាសក្ការៈពេលដ៏វិសុទ្ធព្រះម្ចាស់ហើយគឺជាពេលអធិដ្ឋានតមជាពេលដែលកូនរាល់គ្នាចូលទៅកាន់ប្រវត្តិមានព្រះអង្គសូមការបើកសម្ដែងពីព្រះអង្គសូមគំនិតប្រាជ្ញាមកពីព្រះអង្គព្រះម្ចាស់ហើយសូមឫទ្ធានុភាពដែលមកពីព្រះអង្គសូមអំណាចដែលមកពីព្រះអង្គព្រះម្ចាស់ហើយដើម្បីដោះស្រាយឧបសគ្គដើម្បីដោះស្រាយវិបត្តិដើម្បីដោះស្រាយបញ្ហាដែលកូនរាល់គ្នាកំពុងតែប្រឈមដែលក្រុមគ្រួសារកូនរាល់គ្នាកំពុងតែប្រឈមដែលក្រុមជំនុំកូនរាល់គ្នាកំពុងតែប្រឈមព្រះម្ចាស់ហើយអូហាឡេលូយ៉ាបិតានៃទូបង្គំផងឲ្យកូនសូមទូសូមព្រះអង្គព្រះម្ចាស់សូមព្រះបានបើកសម្ដែងដល់កូនរាល់គ្នាឲ្យបានដឹងយ៉ាងច្បាស់ថាព្រះអង្គទ្រង់ព្រះសន្តាប់នៅពេលណាដែលកូនរាល់គ្នាចូលទៅកាន់ព្រះអង្គព្រះម្ចាស់ហើយតាមរយៈពាក្យទូលង្វរនឹងការតមហាព្រះម្ចាស់បិតាឲ្យកូនអស់ប្រគុណទ្រង់គុណទូសូមព្រះអង្គសម្រាប់បងប្អូនកូននៅសប្តាហ៍នេះអស់អ្នកដែលទទួលការបើកសម្ដែងថាគាត់ត្រូវធ្វើពិធីតមហាហើយនឹងអធិដ្ឋានដល់ពេលវេលាដែលគាត់ត្រូវសម្រាប់ចិត្តធ្វើព្រះម្ចាស់សូមជួយគាត់ដើម្បីឲ្យមានចិត្តក្លាហានដើម្បីធ្វើជួយត្រត្រង់រូបកាយរបស់គាត់ដើម្បីធ្វើព្រះម្ចាស់ហើយបិតានៃទូបង្គំគុណអរប្រគុណទ្រង់គុណទូសូមព្រះអង្គព្រះម្ចាស់ដោយក្នុងព្រះនាមដ៏ខ្ពង់ខ្ពស់បំផុតគឺព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនហាឡេលូយ៉ាសូមព្រះអង្គប្រទានពរលោកអ្នកបងប្អូនទាំងអស់គ្នាហើយខ្ញុំសង្ឃឹមថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនិងផ្ដល់កម្លាំងទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាហើយប្រសិនបើលោកអ្នកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានប៉ះពាល់ចិត្តដើម្បីចូលរួមចំណែកនៅក្នុងការគាំទ្រតាមរយៈការថ្វាយចូលមកក្នុងក្រុមជំនុំជីវិតថ្មីដើម្បីចូលរួមគាំទ្រកិច្ចការដែលក្រុមជំនុំជីវិតថ្មីធ្វើនៅក្នុងការផ្សាយនឹងល្អប្រកាសសិស្សនិងដាំក្រុមជំនុំលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹងក្រុមជំនុំជីវិតថ្មីសូមព្រះជាម្ចាស់ប្រទានពរ